នាងខ្ញុំសូមគោរពដល់ព្រះសង្ឃគ្រប់ព្រះអង្គនៅគង់ក្នុងវត្តនេះឬមួយនិមន្តមកពីឆ្ងាយនិងគោរពដល់ភ្ញៀវកិត្តិយសទាំងអស់មកពីទីជិតឬទីឆ្ងាយអ្នកទាំងអស់នេះដែលចិត្តមិននឹងជាតិរបស់យើងជាពិតប្រកបសហព័ន្ធខ្មែរកម្ពុជាក្រមនាងខ្ញុំជំនួសថ្ងៃនេះគឺមានចិត្តអថាបងប្អូនគឺជាតិខ្មែរដ៏ពិតប្រកបឈាមខ្មែរដ៏ពិតប្រកបគឺអ្នកដែលមានបុណ្យអ្នកដែលឈានជើងមកដល់ទឹកដីវត្តនេះគឺអ្នកដែលបុណ្យគឺជាតិដ៏ពិតប្រកបទោះបីមេឃភ្លៀងទោះបីឆ្ងាយចិត្តទោះបីចំណាយលុយកាក់ឬមួយពេលវេលាក៏ដើម្បីតែខ្មែរកម្ពុជាក្រមនិងខ្មែរដូចគ្នានាងខ្ញុំឈ្មោះភីណារ៉េមខៃនាងខ្ញុំមកតាំងទីរំនៅប្រទេសអូស្ត្រាលីយូរដែរហើយប៉ុន្តែនាងខ្ញុំនៅរដ្ឋអាដាលេដនាងខ្ញុំតែងតែជួយដល់សង្គមនិងសហព័ន្ធបន្តិចបន្តួចពេលដែលនាងខ្ញុំជួយបាននាងខ្ញុំនៅទីក្រុងអាដាលេដនាងខ្ញុំបានដេកំសែងប៉កំសែងពេលណាដែលអូស្ត្រាលីដែររាល់ឆ្នាំខ្ញុំខិតខំដើម្បីហៅបងប្អូនខ្មែរកម្ពុជាក្រមទូបីរវល់យ៉ាងណាយើងត្រូវតែជួយគ្នាអូស្ត្រាលីដែរគេឲ្យយើងខ្មែរកម្ពុជាក្រមស្លៀកបំពាក់ជាខ្មែរក្រមយើងមានទង់ជាតិយើងក្រវីទង់ជាតិអូស្ត្រាលីក្រវីយើងដើរតាមផ្លូវបង្ហាញពីពិភពលោកថាយើងជាអ្នកណាអ្វីដែលខ្ញុំខំនេះពីព្រោះខ្ញុំចង់ឲ្យពិភពលោកស្គាល់យើងថាយើងជាអ្នកណាយើងជាខ្មែរក្រមខ្មែរក្រមជាអ្នកបិណ្ឌខ្មែរក្រមមានការស្រឡាញ់គ្នាខ្មែរក្រមរាក់ទាក់ជាមួយគ្នាខ្មែរក្រមជួយគ្នាខ្មែរក្រមមិនដែលខ្លាចគ្នាទេខ្មែរក្រមតែងតែអត់ធន់ទោះបីពាក្យមិនល្អឬមួយល្អយើងត្រូវតែបំភ្លេចចោលគេថាថ្ងៃថ្មីខែថ្មីឆ្នាំថ្មីបើយើងមានពាក្យសម្ដីមិនល្អយើងត្រូវតែលះបង់យើងមានការរួមព្រមគ្នាដូចយើងចង់ការមួយបាច់នេះហើយជាចិត្តពិតប្រកបថ្ងៃក្រមថ្ងៃនេះខ្ញុំបានមកទីនេះខ្ញុំរំភើបណាស់ខ្ញុំមិននឹកស្មានថាខ្មែរក្រមយើងមានវត្តដ៏ល្អគណៈកម្មការខ្មែរកម្ពុជាក្រមដល់ទីកន្លែងឲ្យយើងនេះគឺបន់ជាទីបំផុតយើងគ្មានថ្ងៃណាដែលផ្លេចបាននៅវត្តនេះវត្តណាក៏ដោយឲ្យតែតាំងទីរំនៅនៅប្រទេសអូស្ត្រាលីគឺវត្តខ្មែរកម្ពុជាក្រមនឹងខ្មែរតែមួយខ្មែរលើនឹងខ្មែរក្រមគឺខ្មែរតែមួយយើងមិនអាចប្រកាន់គ្នាបានទេនាងខ្ញុំមានចិត្តអតិថានៅជួយដល់សម KKF នេះដោយសារតែចូលខ្មែរមិនបានចូលខ្មែរក្រមមិនបាននាងខ្ញុំខិតខំអពីសមត្ថភាពហើយខ្ញុំក៏មិនមានបានព្រៀងអ្វីច្រើនទេពីព្រោះដឹងយឺតពេកដែលការត្រៀមនឹងខ្ញុំមានតែពាក្យដងអរគុណហើយម្ដងហើយម្ដងទៀតកុំចោលទង់ជាតិខ្មែរក្រមកុំចោលយើងរស់នៅប្រទេសអូស្ត្រាលីជាម្លប់របស់យើងអញ្ចឹងខ្ញុំ I would like to speak a little bit English. I am Khmer Cambodia Krom. I am so proud of today that I attending this temple behalf of Khmer and Khmer Cambodia Krom. We are so lucky to live in Australia. It's our homeland. We would like to say many thanks to government Australia. Now they getting to know Khmer Cambodia Krom a difficult life. Live in South Vietnam. Khmer Cambodia Krom live in South Vietnam had no school study in our language of the culture. When I grow up, I am studying in the temple. My parents poor, I still hold a candle to study English in the temple. We have no school like we are
in Australia. We are in the world. We need to have school, study our language, our Khmer in South Vietnam. We are people. That's why I am Khmer Kamchik Krom. I'm standing for my people in Khmer Kamchik Krom to be have independent say. We have right to say. We have no fear like people live in around the world. We can speak. We have school to study. We have government look after us. So I am would like to say many thanks to government Australia. Once again, thank you for all of you listening to my speaking, and thank you all of you who live far, who live near, whatever the weather, raining or spend time, spend little bit money to have KKF in the future. Without all of you, KKF and Khmer Kamchik Krom have no beautiful life today. So thank you once again for listening to my speaking. Often. បាទបងប្អូនមិនតាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ